មូស្ត្រងចិត្តល្អបន្តជួយបងប្អូនភាសិតម៉ៅរថភ្លើងដឹកស៊ីទែនទឹកស្អាតសរុប100ម៉ឺនលីត្របន្ថែមជូនបងប្អូនប្រើប្រាស់។ ប្រវត្តិសាស្ត្រពុំធ្លាប់មានក្រុមហ៊ុនភេសជ្ជៈពៅកម្លាំងប៊ូស្ត្រងបានដង្ហែក្បួនរថភ្លើងដឹកស៊ីទែនទឹកស្អាតសរុប100ម៉ឺនលីត្រជូនបងប្អូនភាសិតដើម្បីឲ្យទាន់ពេលមុនរដូវភ្លៀង។ ដូច្នេះបងប្អូនខ្មែរខ្លាចអ្វីនឹង share ចែករំលែក បើប៊ូស្ត្រងមិនខ្លាចនឹងចំណាយលុយរាប់ម៉ឺនដុល្លារជួយបងប្អូនភាសិតផង។ គួររំលឹកផងដែរថា ចាប់តាំងពីមានការផ្ទុះសង្គ្រាមឡើងមករហូតមកទល់ពេលនេះ ប៊ូស្ត្រងតែងតែនៅក្បែរបងប្អូនភាសិតនិងវីរៈកងទ័ពជានិច្ចដោយមិនដែលបោះបង់ការជួយឡើយ។ កាលពីពេលថ្មីៗនេះ ប៊ូស្ត្រងទើបតែផ្ដល់ស៊ីទែនទឹកស្អាត50ម៉ឺនលីត្រជូនដល់វីរៈកងទ័ពជួរមុខនិងបងប្អូនភាសិត។ ពេលនេះដោយមើលឃើញថាចិត្តចូលរដូវភ្លៀង ប៊ូស្ត្រងម៉ៅរថភ្លើងដឹកស៊ីទែនទឹកស្អាតបន្ថែមទៀតសរុប100ម៉ឺនលីត្រជូនបងប្អូនភាសិតដើម្បីងាយស្រួលស្តុកទឹកទុកប្រើប្រាស់ឲ្យកាន់តែហូរហៀ។ ទង្វើដ៏ល្អនិងទឹកចិត្តស្រឡាញ់ជាតិរបស់ប៊ូស្ត្រងនេះហើយដែលធ្វើឲ្យបងប្អូនខ្មែរកាន់តែស្រឡាញ់និងគាំទ្រប៊ូស្ត្រងជាងគេ។ ប៊ូស្ត្រងស្រឡាញ់ខ្មែរស្រឡាញ់អំពើល្អ កុំភ្លេចញ៉ាំប៊ូស្ត្រងទាំងអស់គ្នា។ Super ប៊ូស្ត្រង Super ជាតិ។